បញ្ចប់ឆ្នាំបាទគឺ2023រយៈពេល12ខែបាទគឺគ្រូបង្វឹកកីឡាករថ្នាក់ដឹកនាំអ្នកគ្រប់គ្រងរៀលម៉ាត្រីតបាទគឺបានធ្វើវិធី off all Sato និងចូលធ្វើការវឹកហាត់ជាថ្មីនៅឆ្នាំ2024នេះក្រោមការដឹកនាំរបស់លោក Carlo Ancelotti បន្ទាប់ពីលោកពន្យាកិច្ចសន្យាដឹកនាំក្រុមបាទគឺរៀលម៉ាត្រីតដល់ឆ្នាំ2026ហើយបន្ទាប់ពីលឺព័ត៌មានថាលោកនឹងទទួលដឹកនាំក្រុមជម្រើសជាតិប្រេស៊ីលនោះ បានរ៉ាអ៊ីតាលីໄວ64ឆ្នាំរូបនេះគឺមកដឹកនាំបាឆ្នាំ2021បាឲ្យធ្លាប់ដឹកនាំលើកទី1 2013 2015បាគឺលោកឈ្នះជើងឯកឆេមពียนលីក2ដងជាមួយក្រុមរៀលម៉ាឌ្រីតបាបើគិតពីអាជីពគាត់វិញបាគឺគាត់ឈ្នះជើងឯកឆេមពียนលីកដឹកនាំក្រុម4ដងហើយមានន័យថា2ដងជាមួយនឹង AC Milan បាគឺ2003 2007ហើយ2ដងជាមួយនឹងក្រុមរៀលម៉ាឌ្រីត លោកកាលោអសលតិនេះគឺជាគ្រូម្នាក់នៅលើផែនដីដែរដែលអ្នកគ្រប់គ្នាមិនអាចធ្វើបានដោយគាត់មានន័យថាក្នុងលីកអាជីពរបស់ពិភពលោកគេចាត់ទុកថាលីកកម្ពុជាមាន5របស់ពិភពលោកនៅតំបន់អរ៉ុបមានព្រីមលីកមានលីកអងរបស់បារាំងឡាលីกาរបស់អេស្ប៉ាញសេរីអេរបស់ប្រទេសអ៊ីតាលីប៊ុនដេលីกาគឺរបស់ប្រទេសអាល្លឺម៉ង់ក្នុង5លីកកម្ពុជាហ្នឹងគឺ លោកឈ្នះពានទាំងអស់ដូចជានៅ প্রিম លីកគាត់ឈ្នះជាមួយនឹងឆែលស៊ីនៅប៉ារីសបាទគឺលោកឈ្នះជាមួយនឹងបាទគឺនៅលីកអងគាត់ឈ្នះជាមួយនឹងប៉ារីសនៅសេរី A គាត់ឈ្នះជាមួយនឹងបាទគឺ AC Milan នៅប៊ូដេលីកាបាទលោកឈ្នះជាមួយនឹងបាទគឺក្រុមបាទគឺបាយ៉ុនមានីកនៅឡាឡេកាគាត់ឈ្នះជាមួយនឹងក្រុមបាទគឺរីម៉ាដ្រីតអញ្ចឹងលីកកម្ពុជាទាំង5ហ្នឹងគាត់ដឹកនាំអស់ហើយហើយគាត់ឈ្នះពានអស់ហើយគាត់ពិតជាខ្លាំងមែនទែនបាទគឺសម្រាប់ Hello នឹងដឹកនាំក្រុមបាទគឺរៀមមេតរិចជួបជាមួយនៅរៀមមៃយូកានៅថ្ងៃស្អែកនេះតែម្ដងចង់លោកប៉ាកាយមែនតើបាទគឺសម្រាប់លោកកាលូអាសលទិនេះគឺប៉ាកាយជាងគេគឺប៉ាកាយបច្ចេកទេសគាត់ដឹកនាំក្រុមណាក៏ដោយយើងមើលគាត់របូតគ្របបាល់តិចហេសបាល់សុតគេមិនបានគាត់មិនអោយគេសុតចូលទេគឺបច្ចេកទេសរបស់គាត់នឹង គូកាពីហ្នឹងគឺមួមមែនតើហ្មងគឺយុទ្ធសាស្ត្ររបស់អ៊ីតាលីហ្នឹងមិនស៊ីគេគឺមិនអោយគេស៊ីទេប្របាក់ណាស់ស៊ីគាត់តមួយតពីរហ្នឹងគឺប្របាក់តាំងហើយប្របាក់មែនតើអរគុណយើងបន្តទៅមួយទៀតការប្រកួតបាល់ទាត់ពីនិវ័នទ្វីបអាហ្វ្រិកការប្រកួតបាល់ពីនិវ័នបាទគឺអាស៊ីនិងចាប់ផ្ដើមនៅខែមករានៅខែកុម្ភៈនេះហើយដល់នេះនៅក្នុងពីនិវ័នទ្វីបអាហ្វ្រិកគេហៅថា African Cup of Nation Mohamed Salah បាទគឺនឹងដឹកនាំក្រុមអេស៊ីបក្នុងយុទ្ធនាការពានរង្វាន់ទ្វីបអាហ្វ្រិកឆ្នាំ2024លើកទី30ដែលប្រទេសកូដូវ័រធ្វើជាម្ចាស់ផ្ទះក្រោមការដឹកនាំរបស់លោករ៉ូបវីតូរីបាទដែលជាគ្រូក្នុងនោះបានកោះហៅកីឡាករខ្លាំងចំនួន27នាក់ធ្វើការបាទគឺត្រៀមចូលរួមប្រកួតឲ្យបន្ទាប់ការពី2ឆ្នាំមុនសេនីកាល់ទទួលបានជើងឯកដែលក្នុងនោះសេនីកាល់យកឈ្នះអេស៊ីប ដោយបាល់ពេលនឹងទីមកគឺនៅវគ្គប្រយុទ្ធអេស៊ីបជាមហាអំណាចបាល់ទាត់នៅទ្វីបអាហ្វ្រិកយើងមើលក្នុងផែនទីទៅអេស៊ីបនេះនៅក្នុងមជ្ឈមបពាទេប៉ុន្តែគេត្រូវកាត់ចេញទៅទ្វីបអាហ្វ្រិកបាទស្របពេលដែលអ៊ីរ៉ាក់អ៊ីរ៉ង់គុយវ៉េតអារ៉ាប់ប៊ីសាអូឌីតអីហ្នឹងគឺកាត់មកអាស៊ីហើយមួយទៀតគឺអ៊ីស្រាអែលនៅមជ្ឈមបពាដែរប៉ុន្តែអាចឲ្យលេងជាមួយនឹងក្រុមនៅអារ៉ាប់ហ្នឹងទេកាត់មកអរ៉ប ដោយសារចំនួននយោបាយនឹងឯងបាទខ្ញុំសូមបើកប៉ុណ្ណឹងចុះអេស៊ីបស្ថិតនៅក្នុងពូល B បាទត្រូវបើកយុទ្ធនាការនៅថ្ងៃទី14ខែមករាជួបជាមួយនៅម៉ូសំបិចហើយត្រូវជួបជាមួយនឹងក្អែកខ្មៅហ្គាណានិងខេបបូដេបាទគឺអឺ आइ แลนด์បាទគឺនៅក្នុងពូល B ជាមួយគ្នាតែម្ដងអេស៊ីបបានកោះហៅកីឡាករភ្នាក់ងារច្រើនបាទគឺនៅមជ្ឈមបុរាបាទគឺនៅបូដេលីកានៅបារាំងហើយនឹងជាពិសេស Mohamed Salah នេះគឺជាខ្សែប្រយុទ្ធរបស់ Liverpool រួមបញ្ចូលគឺ Trezeguet ដែលលេងឲ្យក្លឹប Trauson Spør ផងដែរចុងក្រោយមួយទៀតសំដែងកាមអូសាតូគឺទៅដល់កីឡាករប្រធានក្រុម Luton Town គឺកីឡាករ Thom Lager លោកបានជាសះស្បើយពីរបួសវិញហើយគឺបន្ទាប់ពីដួលគឺដោយសារកៀងបេះដូងពេលប្រកួតជាមួយនឹងក្លឹប Bournemouth ត្រឹមនីតិ65បាទកាលពីថ្ងៃទី21កន្លងមកបាទឥឡូវនេះបាទគឺបានចេញសារចុងក្រោយហើយបាទគឺជាសះស្បើយបាទរួចផុតបាទពីជីវិតហើយភិក្ខុច្រើនកិឡាករបាទគឺឥឡូវជួបជាមួយនឹងបញ្ហាបេះដូងច្រើនតែម្ដងបាទជាបេះដូងនេះតែកៀងឲ្យចាប់ហើយ